ជម្រាបសួរដល់មេដាបិតាអ្នកព្យាបាលនិងកូនកូនជាទីស្រឡាញ់ទាំងអស់គ្នាចាថ្ងៃនេះយើងជួបគ្នាទៀតហើយនៅក្នុងមុខវិជ្ជាគណិតវិទ្យាចាសប្តាហ៍នេះពេញមួយសប្តាហ៍យើងនឹងរៀនមុខវិជ្ជាគណិតវិទ្យាជាបន្តបន្ទាប់ដើម្បីរំលឹកឲ្យកូនអស់គ្នាបានចងចាំហើយគ្រប់ទាំងអ្វីដែលកូនធ្លាប់រៀនចឹងយើងមករំលឹកជាមួយគ្នាចឹងសូមកូនអស់គ្នាបាននឹកចាំហើយសូមបើក សៀវភៅក៏បានប៉ុន្តែថ្ងៃនេះអ្នកគ្រូមិនសម្ដៅទៅលើទំព័រណាមួយទេប៉ុន្តែអ្នកគ្រូចង់ឲ្យកូនអ្នកគ្នាអាចចាំពីវិធីគុណនៅក្នុងមេរៀនទី 5 ចឹងការបូកនិងការគុណការពីម្សិលមិញកូនបានរៀនរួចរាល់ហើយចឹងអ្នកគ្រូបានបង្ហាញកូនអំពីការគុណតាមជួរដេកចឹងការគុណតាមជួរដេកក្បែបនេះមែនអត់ចឹងលេខ 2 គឺជាតួគុណទី 1 ហើយលេខ 3ជាតួគុណទី 2 ហើយលេខ 6គឺជាផលគុណចាលទ្ធផលដែលយើងបានគុណតួគុណទី 1និងតួគុណទី 2ហើយលទ្ធផលដែលឃើញគេហៅថាផលគុណហើយកន្លែងនេះគឺជាការគុណជួរឆោអញ្ចឹង 3 គុណនឹង 2ឬក៏ 2 គុណនឹង 3អញ្ចឹងឃើញថាស្មើនឹង 6អញ្ចឹងអញ្ចឹងគេបានប្រាប់ថាលេខ 2ជាតួគុណទី 1ហើយលេខ 3ជាតួគុណទី 2 លេខ 6គឺជាផលគុណផលគុណបានមកពីការគុណតួគុណទី 1និងទី 2ឬក៏ទី 2គុណនិងទី 1គេឃើញលទ្ធផលដូចគ្នាចា៎ចំណែកកន្លែងនេះអ្នកគ្រូបានបង្ហាញអំពីការគុណដោយជាបូកផងនិងជាគុណផងមែនអត់អញ្ចឹងយើងឃើញថា 2មានន័យថាផ្លែតទៅទឹមមាន2ផ្លែនេះក៏មាន2ផ្លែ2ផ្លែ ចឹង បូក បញ្ចូល គ្នា 2 បូក 2 4 4 បូក ផែម 2 គឺ 6 ចា ហើយ មួយ ទៀត យើង អាច យក 2 ហ្នឹង គឺ ជា ទួគុណ ទី 1 ក៏ បាន ដែរ ចំណែក ឯ ការ គុណ គឺ ជា តំណាង ឲ្យ 1 2 3 មាន ន័យ ថា ទី 1 ទី 2 និង ទី 3 2 គុណ និង 3 ស្មើ និង 6 ដូច គ្នា នេះ គឺ ការ សរសេរ មាន 2 3 ដង ចា ផ្លែ ទទឹម មាន 2 3 ដង យើង សរសេរ 2 គុណ និង 3 ស្មើ 2 បូក 2 បូក 2 ចា ឃើញ 3 ដង អត់ កូន ចា 2 បូក ខ្លួនឯង 2 ហ្នឹង បាន 3 ដង ចឹង ស្មើ នឹង 6 យើង អាច សរសេរ ថា 2 គុណ នឹង 3 ស្មើ នឹង 6 នេះ គឺ ជា របៀប ដែល យើង បាន រៀន ហើយ ម្សិល មិញ អ្នក គ្រូ បាន ដាក់ ជា លំហាត់ កិច្ច ការ ផ្ទះ ទៅ ឲ្យ កូន មែន អត់ ចឹង កូន អាច មក មើល ហើយ ដោះ ស្រាយ លំហាត់ ដោយ ជា កំណែ ជាមួយ នឹង អ្នក គ្រូ ទៀង ទាត់ តា របស់ កូន ត្រឹម ត្រូវ ដែរ ឬ ទេ អញ្ចឹង លំហាត់ ក ដល់ ច គឺ មាន 6 លំហាត់ អញ្ចឹង មក មើល លំហាត់ ក 2 គុណ នឹង 8 ក៏ បាន 8 គុណ នឹង 2 ក៏ បាន ដែរ អញ្ចឹង កូន អាច គុណ 2 8 ដង មាន 16 ហើយ 8 2 ដង ក៏ 16 ដែរ អញ្ចឹង ចម្លើយ គឺ 16 នេះ គឺ ជា ចម្លើយ ត្រឹម ត្រូវ ចា ដូច នេះ យើង ឃើញ ថា ចម្លើយ គឺ 16 អញ្ចឹង យើង ទៅ មើល យើង ទៅ សរសេរ នៅ លើ ចម្លើយ ក្នុង ប្រអប់ ដូច្នេះ លំហាត់ ក យើង បាន ធ្វើ ហើយ 2 គុណ នឹង 8 2 8 ដង គឺ 16 ចម្លើយ 16 គឺ ជា ចម្លើយ ត្រឹម ត្រូវ ចូល ដល់ លំហាត់ ខ 13 គុណ នឹង 3 តើ ស្មើ ប៉ុន្មាន តែ ឥឡូវ ទៅ ធ្វើ វា ប្រមាណ វិធី ជា វិធី គុណ អូខេ អញ្ចឹង យើង ត្រូវ សរសេរ 13 គុណ នឹង 3 អញ្ចឹង កូន ត្រូវ ទៅ ដាក់ លេខ 3 នៅ ខាង ក្រោម លេខ 3 ណា ឲ្យ ចំ ខ្ទង់ រាយ ដូច គ្នា បន្ទាប់ មក ធ្វើ ការ គុណ គុណ ទី 1 គឺ យក 3 នេះ ទៅ គុណ នឹង 3 នេះ ចឹង 3 គុណ នឹង 3 កូន អាច សូត្រ មេ លេខ បាន ឬ ក៏ យើង ប៉កែ ខាង មេ លេខ ហើយ យើង គិត តែ ម្ដង 3 3 ដង គឺ 9 ចា បន្ទាប់ ពី គុណ ខ្ទង់ រាយ ហើយ យើង ទៅ គុណ នៅ ខ្ទង់ 10 3 ម្ដង 3 មាន ន័យ ថា 3 គុណ នឹង 1 ស្មើ 3 ដង ដែរ ចម្លើយ គឺ 39 ជា ចម្លើយ ត្រឹម ត្រូវ 13 គុណ 3 ស្មើ នឹង 39 ចឹង មក មើល ជួរដេក 13 គុណ នឹង 3 ស្មើ ប៉ុន្មាន កូន មិញ គឺ ស្មើ នឹង 39 ជា ចម្លើយ ត្រឹម ត្រូវ
Lấy bọc mơ lùm hạt cơ bình tổ tiết mà phơi bà muối khôn nồng pi ta xa mạng bình mán. Lấy dân tới phơi bà mạng vị trí chua chổ. Chà. Đôi khi nha mà phơi bà muối khôn nắng pi. Chẳng rõ biếp đôi khi nha đôi chìm bánh mình. Chẳng con trai dọc lại pi ní. Ta khôn nắng bà muối. Pi bà muối đô mán con. Cứ đọc pi. Rư có bà muối pi đó. Đọc pi. Chắc. Đọc pi, dân trai tay sơ xe tài lệch pi tê. Ai đọc, đã tăng ai trong nguồn muối, cứ dùng một tra tốt lỡ. Lệch pi nì, chà. Bởi tốt mà tiết, con trai tài cuốn tới tốn đọc. Pi pi đó, buôn. Buôn bốc thai muối phần mang con. Cứ pram. Trong lâu ý, cứ ha sắp. Pì, con thời trăm tháng, à đồng lại lê tra nì. Kế, trời tái, con. Tu con tìp muối, rồi có tu con tìp pì của bạn đấy. Pì pì đó, buồn, bạn buồn hay. Ai tra tục nì cứ, trời bột bằng chỗ, mình mến, con mình to tể chà. Pì pì đó, buồn, buồn bột thai muối. Cứ pram chân chùm lõi khơi thá, hà sập pì. Lớ mơ mơ chúa, đẹp mình mà đón. Mà phơi bà muối con nâng pí mà nâng hà sập pì dù mà bình cứ hà sập pì. Ai lùm hạt khô bình mà đón cứ sai sập rám con nâng buồn ta hát mà bình màn tỏ mọt phơ. Kế buồn bà đón màn mà phơi con trời tay sử xế lấy xôn. Ai pí dù mọt ra nâng lưu lấy buồn. Buôn con nặng buồn. Buôn buôn đó cứ đọc bà muối mẹ nát. Mình đây thác buôn con buôn mà đọc bà muối. Đọc bà muối bộ bệnh thai em bê tiết. Cứ đọc bà bầy. Đôi ní. Sai sập bà con buôn mà đơn mùi rối. Bạch sập chia chùm lợi trầm trữ. Đang vào bằng bên chỗ đấy. Sai sập bà con buôn mà mùi rối, bạch sập. Nên sao tại pi tiệt tế. Sam sắp con nắng, bram. Chà, ok. Sam sắp, ní sam sắp con nắng bram. Chẳng, bram sôn đó. Sôn, con trời tới trăm tát đồng lây bọn màn cả đau. Ôi tới con nắng sôn. Cứ, sma nắng sôn. Ở bên trong nguồn tế. Bram sôn đó, sôn. Bram con nắng sôn. Cứ, sôn. Pram bay đón đập pram cha chấm lão ấy khơi mùi rối hạ sập đối chân ai chấm lão ấy sam sập con nằng pram mà nâng mùi rối hạ sập cha lồm hát trong cào ấy cha khơi thá miền đỏ bay lây miền này thá châu đỏ tốn rồi hỏi hai con nằng pì cứ pì rồi bún con nằng pì mà còn man à lỡ mọc mơ chỉ mùi khía. Pi rối bốn con nâng pi. Chà. Chẳng tìm mũi dừng đằng tha trai tại cốn. Tứ nóng tốn riêng môn. Pi buôn đón. Pram bay. Xe lê pram bay. Chà. Cốn trai nóng tốn đót. Pi sôn đó. Sôn. Nè cổ ban mình chạy pi khẳng đam. Hai ở chùm nôn bà màn cái đó. Ôi tự cốn nâng sôn đồng lấy xe máu. Sôn đột đáy. Chúng cậu ấy tự côn nữ tuần rồi. Pi pi đón. Buồn. Chà. Chẳng dân khơi anh thác buồn rồi bạm bầy. Đào dân dốc tu côn ti mùi nì. Rưu có tu côn ti pi của bán. Đại dân anh này dạy bán. Chẳng pi buồn đón bạm bầy. Pi sôn đón sôn. Pi pi đón buồn trong lối khơi anh pi rồi bạm bầy. Trong lối khơi buồn rối bạm bầy. Được chứ nè con ách mọc mơ trong lối bán. Pi rồi buồn con nâng pi mà buồn rồi bạm bầy. Cứ chơi trong lối trầm trời. Lớ thay ní nè cựu trong bần thêm tới canh con. Đâm bầy ở con ở kia canh tài vô canh để cho bạn chứ. Xôm con ở kia bạn vô cho tức tác con gà riêng bần thêm tiết hình trong máu con nè cựu miền lùm hạt bần to từ tiết đáy. Chẳng bay con nặng buồn bay buồn đó cứ đập pì nhé
ចា៎អ្នកគ្រូបញ្ជាក់លំហាត់មួយនេះគេហៅថាការគុណមួយចំនួននិងមួយចំនួនឬក៏ការគុណចំនួនមួយខ្ទង់និងមួយខ្ទង់ចា៎មានតែលំហាត់ខ្ទង់រាយប៉ុណ្ណោះចា៎ខាងលើក៏មួយខ្ទង់ខាងក្រោមក៏មួយខ្ទង់អញ្ចឹងគេហៅថាការគុណចំនួនមួយខ្ទង់និងមួយខ្ទង់ចា៎កន្លែងនេះគឺជាការគុណលេខ2ខ្ទង់និង1ខ្ទង់អញ្ចឹងទី1យើងត្រូវតែគុណនៅខ្ទង់រាយ2ខ្ទង់មានន័យថាដល់ខ្ទង់10ហើយលេខ0ខ្ទង់រាយលេខ5នៅក្នុងខ្ទង់10អញ្ចឹង4គុណ0តម្លៃលេខប៉ុន្មានក្តោយឲ្យទៅគុណនឹង0គឺតម្លៃស្មើ0ដដែល4 0ដង0ចា៎ហើយយកលេខ4ទៅគុណនឹង5 4 5ដងគឺ20អញ្ចឹងចម្លើយគឺឃើញ200ហើយចំណុចបន្តចំណុចទី3គឺការគុណ3ខ្ទង់និង1ខ្ទង់នៅខាងលើមាន3ខ្ទង់មានន័យថាដល់ខ្ទង់100ខ្ទង់រាយខ្ទង់10និងខ្ទង់100អ្វីដែលយើងត្រូវចាប់ផ្ដើមគឺយកលេខ2ទៅគុណនៅក្នុងខ្ទង់រាយ2 5ដងមែនកូនគឺ10 2 5ដង10ឬក៏2គុណនឹង5ស្មើ10កូនត្រូវតែសរសេរតែលេខ0អេ1ត្រូវយកមកត្រានៅលើលេខ0ចា៎បន្ទាប់មកទៀតកូនយកលេខ2នេះទៅគុណនៅខ្ទង់10ប៉ុន្តែ0ទេ2គុណនឹង0ស្មើ0ប៉ុន្តែនៅខាងលើនេះគឺមាន1អញ្ចឹងគេឲ្យចំនួននោះស្មើនឹង1ចា៎2គុណនឹង0 0ហើយប៉ុន្តែខាងលើមាន1ចឹងសូមកូនអរគ្នាសរសេរលេខ1ចា៎ចំណុចបន្តគឺយកនេះទៅគុណនៅក្នុងខ្ទង់100 2 8ដងហ្មងកូនគឺ16អញ្ចឹងសូមកូនសរសេរថា16អញ្ចឹងចម្លើយឃើញ1610ជាចម្លើយត្រឹមត្រូវដូច្នេះអ្នកគ្រូសង្ឃឹមថាកូនអរគ្នាយល់អំពីលំហាត់មួយនេះចឹងយើងអាចគុណដល់ខ្ទង់100ឬខ្ទង់1000ក៏បានដែរតម្លៃនេះមាន1ប៉ុន្តែនៅពេលដែលកូនរៀនទៅថ្នាក់កណ្ដាលធំផែកន្លែងនេះមាន2ខ្ទង់អីចឹងទៅចឹងថ្នាក់បន្ទាប់កូននឹងរៀនប៉ុន្តែត្រឹមថ្នាក់ទី2អ្នកគ្រូសូមបង្ហាញតែប៉ុណ្ណេះទេចឹងនៅថ្ងៃនេះអ្នកគ្រូមានលំហាត់កិច្ចការផ្ទះនេះជាលំហាត់កិច្ចការផ្ទះដូច្នេះសូមកូនអរគ្នាចម្លងកិច្ចការផ្ទះពីចំណុចកររហូតដល់ចំណុចចដាក់ចូលទៅក្នុងសៀវភៅកិច្ចការផ្ទះរបស់កូនហើយនៅពេលដែលធ្វើសូមកូនចម្លងវាជាប្រមាណវិធីជួឈរបន្ទាប់មកដាក់ចម្លើយជាជួដេកឲ្យបានត្រឹមត្រូវចឹងសង្ឃឹមថាកូនអរគ្នាអាចធ្វើបានវិធីគុណមួយនេះចុងក្រោយអ្នកគ្រូសូមរំលឹកកូនកុំភ្លេចណាលាងដៃជាប្រចាំហើយសម្អាតខ្លួនប្រាណនិងដុសធ្មេញផងនៅពេលដែលកូនចេញទៅក្រៅសូមពាក់ម៉ាស់ផងដើម្បីការពារពីជំងឺផ្សេងផ្សេងចាអរគុណច្រើនយើងនឹងជួបគ្នាបន្តទៀតនៅក្នុងថ្ងៃស្អែកចាអរគុណច្រើនជម្រាបលា